បាទអនុញ្ញាតសូមជម្រាបសួរដល់បងប្អូននៅក្នុងបណ្ដាញ social media សម្រាប់វីដេអូមួយនេះខ្ញុំចង់ណែនាំអ្នកនរគ្នាឲ្យស្គាល់អំពីកម្មវិធីដែលហៅថាជា 2D ឬក៏ 3D នៅក្នុងកម្មវិធីនេះវាមានឈ្មោះថាជា BluffTitler 2021 version 15ហើយអ្វីជាគុណប្រយោជន៍នៃកម្មវិធីនេះវាអាចធ្វើ intro ឬក៏ outro ឬក៏ title maker ហើយជាវីដេអូ intro ផ្សេងៗបាទហើយវាអាចធ្វើជា 3D animation photo animation ឬក៏ product promo ឬក៏ motion graphic ហើយមាន template មួយចំនួនដែលវាអាចឲ្យយើងប្រើប្រាស់បានហើយនឹងមានគេហៅថាវីដេអូគឺ Full HD ឬក៏លើសដល់ 8K ហើយវាជា software tool ប៉ុន្តែវា export មកគឺវាធំហើយវាអាចបង្កើតទៅលើគេហៅថា 3D animation នឹងបានច្រើនបាទហើយសម្រាប់ឥឡូវយើងចូលមើលគេហៅថាជាប្រភេទនៃកម្មវិធីនឹងស្រាប់អញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាកម្មវិធីនេះវាមាន template ច្រើនដែលយើងអាចប្រើប្រាស់ទៅលើបានមានន័យថានេះគឺជាប្រភេទគេហៅថា template វាដែលយើងអាចប្រើបានបាទយើងអាចប្រើបានទៅលើ show VA នេះសិតតែជា template បាទគឺជា template វាដែលយើងអាចប្រើសម្រាប់កម្មវិធីនឹងបានដែលអ្នកគ្នាអាចយកទៅក្នុងការប្រើប្រាស់ទៅលើការធ្វើទៅលើការផ្សាយវិជ្ជកម្មមិនថាផលឬសេវាកម្មអីគឺវាជំនួយទៅលើកម្មវិធីនឹងបានច្រើនបាទកម្មវិធីនឹងបានច្រើនហើយវាអាចបើនិយាយអំពីtitle របស់វាវិញបាទ title របស់វាគឺអ្នកគ្នាអាចធ្វើទៅលើ animation ទៅលើ title មួយចំនួនដែលយើងអាចប្រើប្រាស់លើកម្មវិធីនឹងបានមែនទែននិយាយទៅកម្មវិធីនឹងគឺអ្នកគ្នាយកទៅប្រើប្រាស់គឺវាជំនួយទៅលើការធ្វើវីដេអូផ្សេងៗក៏វាជួយបានច្រើនទៅលើប្រភេទវីដេអូនឹងទាំងអស់គ្នាបាទហើយយើងមកមើលប្រភេទ template ផ្សេងៗទៀតដែលអ្នកគ្នាអាចសិក្សាវាបន្ថែមវាមានទៅលើគេហៅថានេះជា text animation ដែលយើងអាចប្រើជំនួសក្នុងកម្មវិធីផ្សេងៗហើយខ្ញុំនឹងប្រាប់អំពី template មួយចំនួនហើយនឹងមេរៀនមួយចំនួនដែលអ្នកអាចសិក្សាវាបានដែលខ្ញុំបានរៀបចំសម្រាប់មេរៀនវាមានជាងពីខ្ទង់15មេរៀនដែលលម្អិតហើយអាចប្រើប្រាស់លើកម្មវិធីនេះហើយយើងអាចមើលទៅលើប្រភេទហៅថាជាប្រភេទ motion បាទប្រភេទ motion ផ្សេងៗដែលខ្ញុំចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាអាចយកមើលទៅគឺងាយស្រួលក្នុងការប្រើប្រាស់នៅកម្មវិធីនេះបាទនេះthậtតែជា innovation របស់វាហើយទៅលើកម្មវិធីហ្នឹងនិយាយទៅនៅក្នុងទាំងអស់នេះគឺសិតតែជាកម្មវិធីដែលយើងអាចយកមកប្រើហើយវាមាន template ផ្សេងៗដែលខ្ញុំបានបញ្ជាក់ថាវិធីខ្ញុំនឹងបង្ហាញទៅលើអ្នកនរគ្នាថាតើនៅក្នុងកម្មវិធីហ្នឹងវាមានរបៀបប្រើប្រាស់មួយខ្លះដែលយើងអាចមើលមេរៀននឹងបានបាទដូចនេះជា mirror របស់វាដែលយើងអាចប្រើបានទៅលើកម្មវិធីហ្នឹងបាទនេះសិតជា animation ដែលយើងអាចប្រើបានអញ្ចឹងអ្នកគ្នាអាចប្រើទៅមេរៀនគឺខ្ញុំបានរៀបចំហើយនេះសិតតែជាប្រភេទធ្វើ title ចំណងជើងមួយចំនួនដែលអ្នកគ្នាអាចប្រើប្រាស់វាបានបាទឥឡូវយើងមកមើលទៅលើមេរៀនដែលខ្ញុំបានរៀបចំនេះគឺជាមេរៀនដែលប្រភេទផ្សេងៗដែលយើងអាចប្រើប្រាស់អីបានហើយនេះនៅក្នុងមេរៀនហ្នឹងក៏ខ្ញុំបានបង្រៀនពីរបៀបនៃការប្រើប្រាស់ទៅលើ product promo ដែលងាយស្រួលក្នុងការធ្វើទៅលើការផ្សព្វផ្សាយផ្សេងៗអ្នកគ្នាអាចប្រើប្រាស់បានហើយសម្រាប់ប្រភេទ template វានេះគឺជា template មួយដែលយើងអាចប្រើប្រាស់ទៅលើកម្មវិធីបាននៅលើវិធីអាពាហ៍ពិពាហ៍គឺងាយស្រួលក្នុងការប្រើហើយវាមាន template ស្រាប់នៅពេលដែលអ្នកគ្នាទិញយកទៅលើមេរៀនដែលខ្ញុំបានឲ្យអ្នកគ្នាអាចមើល template នេះបានហើយខ្ញុំនឹងផ្ញើជូនសម្រាប់ដល់មិនគិតថ្លៃទេនេះចិត្តតែជាមេរៀនមួយដែលយើងចង់សិក្សាកម្មវិធីនេះហើយសម្រាប់កម្មវិធីនេះនៅក្នុងការបង្កើត YouTube អីបងប្អូនខ្មែរយើងក៏គាត់មិនទាន់បានសិក្សាលម្អិតច្បាស់ដែរប៉ុន្តែខ្ញុំបានប្រើប្រាស់វាហើយខ្ញុំគិតថាកម្មវិធីនេះគឺវាជាការជំនួយនៅក្នុងការធ្វើទៅលើ digital video យើងបានច្រើនដែលវាមាន template មួយចំនួនដែលយើងអាចប្រើប្រាស់បាននេះស្ថិតតែវិធីនៃការប្រើទៅលើគោលការណ៍វិភាគអញ្ចឹងយើងអាចទៅមើលប្រភេទ template អីវាច្រើនដែលខ្ញុំបានមានខ្ញុំមានអញ្ចឹងអ្នកគ្នាអាចមើលប្រភេទទៅលើ animation វាដែលយើងអាចប្រើទៅលើប្រភេទគេហៅថា 3D motion បាទ 3D motion ភាសានេះខ្ញុំក៏ប្រើហើយខ្ញុំបាន save file អញ្ចឹងវាចាប់ដើមទាមទារទៅលើ file ដើមរបស់វាអញ្ចឹងអ្នកគ្នាអាចសិក្សាលម្អិតពីវាដែរអ្នកគ្នាបាទសិក្សាកន្លែងហ្នឹងដែលខ្ញុំក៏ប្រើ
ចឹងនៅគ្នាអាចមើលសិក្សាផ្សេងហើយនៅក្នុងកម្មវិធីនេះវាអាចប្រើគេហៅថាជាប្រើទៅលើប្រភេទរូបថតអីច្រើនដែលយើងអាចសិក្សាវាបានដូចជារូបថត slide អីក៏យើងអាចធ្វើនៅក្នុងកម្មវិធីនឹងបានដូចគ្នាហើយនៅក្នុងមេរៀននោះក៏ខ្ញុំបានលម្អិតតទៅនឹងកម្មវិធី BluffTitler នឹងដែរអញ្ចឹងអ្នកគ្នាអាចសិក្សាវាបានដែលខ្ញុំបានចងក្រងទៅលើមេរៀននឹងអស់បានអស់នឹងស្ដាប់បានអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាមេរៀនកម្មវិធីនេះគឺវាជួយបានច្រើនហើយសិតតែជា template ដែលខ្ញុំបានរៀបចំធ្វើសម្រាប់ទាំងអស់នឹងបានអញ្ចឹងខ្ញុំបានបញ្ជាក់អញ្ចឹងថានៅក្នុងកម្មវិធីនេះគឺវាងាយស្រួលប្រើហើយវាមិនធំទេហើយវា export មកគឺវាកម្រិតទៅលើគេហៅថាលើសទៅលើ HD ទៅទៀតសម្រាប់តែកុំព្យូទ័ររបស់អ្នកហ្នឹងអាច RAM ចាប់ពី 4G ទៅក៏ដាក់បានដែរ 8G ក៏បានដែរអញ្ចឹងអាចសិក្សាទៀតហើយតកតងទៅតាមលេខទូរស័ព្ទខាងក្រោមបាទតម្លៃត្រឹមតែ$10តែប៉ុណ្ណោះហើយខ្ញុំបានបញ្ជាក់អញ្ចឹងថាគឺវា free template ហើយនឹងមេរៀនដែលមានសម្រាប់អ្នកគ្នាទាំង software ទាំងកម្មវិធីបាទមានទំនួលអីអាចឆាតចូលទៅក្នុងTelegram ទូលេខទូរស័ព្ទឬក៏ Messenger បាទជួបគ្នាសម្រាប់វីដេអូណែនាំផ្សេងទៀតអរគុណច្រើន